សួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះចុងសប្តាហ៍ក៏បាននាំកូនកូនទៅលេងនៅ Landscape Cafe ហើយក៏មកដល់ហើយហើយឈប់ទិញសបុតឈប់ទិញអីចឹងទៅតែប៉ុណ្្នឹងក៏បានតែខ្ញុំជិះតាមផ្លេតដល់តែនៅសោះទៅពេលអស្គរផ្លូវចឹងទៅមើលអេផងអីផងជិះឈប់ជិះឈប់ឡើងមកម៉ោងទៅបណ្ដាលចឹងតែសាច់យកអស្គរផ្លែមានអ្នកណែនាំទៅឲ្យមានអ្នកប្រាប់ទៅរកខ្លួនឯងអីខ្លួនឯងចាំងាយបងប្អូនអើយបើមានអ្នកស្គរប្រាប់ទៅហើយយើងទៅលឿនតិចហើយទៅដល់នឹងកន្លែងហ្នឹងស្អាតមែនសោះស្រាយខ្លាំងបងប្អូនអើយមើលតកូនខ្ញុំមកដឹងហើយអ្នកសុបាយមែនតើឆ្កាងដៃឆ្កាងជើងជាមួយកូនសុបាយហ่าហើយអាយស្គ្រីមធំធំដល់ហើយសុបាយមែនបងប្អូនមិនសិនជាមានពេលទំនេរវិញអាចនាំកូនកូនគាត់ទៅលេងលំហែបានចឹងណាហើយសបតចូលទស្សនាណាម្នាក់10000រៀលហើយខ្ញុំហ្នឹងអត់តែម្នាក់20000ទេម្នាក់10000អត់តែ20000ទេកូនកូនអត់លុយទេហើយអង្គការថ្ងៃមុនក៏មិនបានយកគាត់ទៅឯងដោយសារតែខ្ញុំទៅស្រុកលើកមុនវីដេអូមុនបងប្អូនទស្សនាខ្ញុំទៅលេងម៉ែហ่าបានយកពួកគាត់ទៅហើយគាត់ថាអញ្ចឹងម៉ាបានយកអូនទៅអញ្ចឹងហើយអូនសុំទៅលេងនៅអូនទៅដើរលេងអញ្ចឹងណាហើយគាត់នៅឃើញហ្នឹងយកគាត់ទៅដើរលេងមកល្ងាចទៅអញ្ចឹងនៅសារថ្ងៃសារទឹកដែរហើយក៏នាំគ្នាសម្រាប់គ្នាថាទៅនឹងទៅហើយថ្ងៃហ្នឹងមេបណៃផលខ្លាំងមែនតើនៅលឹមភ្លៀងរហូតដោយអបអរពួកខ្ញុំទៅដើរលេងអញ្ចឹងតាំងពីចេញពីផ្ទះរហូតហើយទៅលេងវល់ល្ងាចគឺលឹមរហូតហើយៗរហូតជឹងកាត់តែលឹមភ្លៀងខ្លះតែជឹងកាត់លឹមស្ដាងទៅហើយនេះខ្ញុំមកទៅដល់កន្លែងខ្ញុំក៏ខលរហ័ននេះថាបងមកដល់នៅបងអូនមកដល់ហើយហើយនេះខ្ញុំក៏ផាត់ពីខលរហ័ននេះឃើញគ្នាហើយក៏ខ្ញុំចូលទៅកន្លែងកកំងកាហ្វេហើយទៅពេលចតទៅក៏បានកំងកាហ្វេដែរទៅទិញចំណីថៃដោយសារតែគេកំងជឿនពេកចាំយូរអត់ខ្ជិលទៅឲ្យកូនបាចំណីថៃចំណីអីតិចតួចទៅឲ្យត្រៃគេច្រើនណាច្រើនមែនតែនមកឲ្យឡើងស្អាតស្អាតឡើងខ្ជូតខ្ជូតហ្មងណាកូនខ្ញុំអព្រមចេញមកទេគាត់នៅក្នុងនឹងសុវ័យពេកចុះហើយគាត់ទៀតទិញចំណីណៃច្រើនចាក់ឲ្យមិនចាក់តិចតិចទេណាលេងបកចាប់គាត់ចាក់ឈុតអស់ដល់ដល់ពេលអញ្ចឹងទៅគាត់ទៀតទិញទៀតហើយខ្ញុំនេះមែនទេបងប្អូនអើយសបាយសបាយសបាយប៉ុន្តែពេលចូលទៅក្នុងហ្នឹងមកផ្លិតខ្ញុំព្រួយបារម្ភញឺជាក្បាលខ្លាំងណាស់តែគាត់សារថាជាក្បាលវល់មករសាតពលទឹកវាផ្លាតជាមួយនឹងកង្ហាហើយវាសតុំសតុំលងឹតលងឹតតាខ្ញុំជាក្បាលខ្លាំងតែឃើញថៃហាចុះហាឡាយើងតាមមើលថៃហ៎តែខ្ញុំជាក្បាលខ្លាំងពេកអូនៅម្ការទៅតនាំកូនមកក្រៅហើយនាំកូនមកដើរលេងទៅហើយប៉ាប៉ាគាត់នៅក្នុងម្នាក់ឯងទៅនំកូនមកលេងកន្លែងក្មេងៗនៅដាចុះដានឡើងសត្វតើគេឃើញគេនាំគ្នារត់ទៅលេងអូយសប្បាយខ្លាំងណាស់ចេញពីហាងកាហ្វេហ្នឹងមកលេងលេងមែនតែនហ្មងគាត់សប្បាយខ្លាំងអភមផ្ទះទេនៅឡើងដល់ល្ងាចចុះគាត់លេងពីមួយទៅមួយមិនអីគួរសមមេតាកន្លែងគេលេងនឹងច្រើនដែរហើយកូនៗយើងតូចៗចឹងគេអត់យល់លុយនេះតែដោយតាទិញសបុតឲ្យកូនៗចុះលេងកន្លែងហ្នឹងដែរហ្នឹងពូក៏សមាយហេតុទៅដល់បានគ្នាក្មេងៗក៏ទៅលឿនណាស់ទៅដល់ស្គាល់គ្នាភ្លាមបានគ្នាលេងថ្ងៃនេះខ្ញុំធ្វើអ្នកបើកអតេសភ្លើងថ្ងៃដូចកូនកូនទៅខេតសមាយណាស់បងប្អូនទាំងអស់គ្នាហើយនិយាយទៅកន្លែងហ្នឹងនិយាយទៅស្រស់ស្រាយមែនទែនហ្មងនេះខ្លាំងណាស់ចឹងនិយាយថាពេលទៅហ្នឹងគឺមានអារម្មណ៍ថាឡើងដេរិចហ្មងណាលីលិចហ្មងណាបងប្អូនបើសិនជាអត់ដែរទៅទេអាចនាំកូនកូនទៅលេងបានអញ្ចឹងណាប៉ុន្តែបើសិនជាខ្ញុំនិយាយទៅខាងអាហារហាងថ្លៃបន្តិចមហូបអាហារអញ្ចឹងណាតែបងប្អូនអញសំចៃបានទេគួរតែញ៉ាំអាហារពីខាងក្រៅទៅឲ្យឆ្អែតទៅយើងទិញតែទឹកទៅបានហើយដល់ពេលយើងលេងឆ្អែតកូនលេងឆ្អែតចាំយើងជិញមកវិញញ៉ាំខាងក្រៅ
នឹងបងប្អូនចង់សំចៃណាតែបងប្អូនគេថាចឹងយើងដើរយើងត្រូវសំចៃទៅធ្វើការដើរឲ្យសុបាយនាំកូនលេងសុបាយស្គាល់ញ៉ាំកន្លែងនេះកន្លែងនោះអញ្ចឹងណាមកចាំញ៉ាំឯអាចចូលទៅញ៉ាំនឹងបានអញ្ចឹងណាមុខម្ហូបគេមកចាន $10 $9អញ្ចឹងណាហើយខ្ញុំក៏កំងគេតែមុខគេហើយដល់ពេលក៏ចុកបាយកូនរួយទៅក៏នាំគ្នាដើរលេងទៀតបន្តទៀតនៅនឹងគ្លីមានសត្វប្រមាណមុខដែរដូចជាមានអណ្ដើកហើយនឹងស្អីគេសត្វអីគេផ្សេងនេះទេមានច្រើនមុខដែរតាំងបងប្អូនតែមិនសូវបានមើលសត្វទេឥឡូវតែមើលទៅសភាពជាងព្រោះទៅសភាពស្អាតតែគេប្រកាសរៀបចំតុបតែងមែនតើតែធម្មជាតិដែលធ្វើឲ្យយើងស្រស់ស្រាយខ្លាំងណានិយាយទៅខ្ញុំជឿក្បាលខ្លាំងអាស្រួលខ្លួននៅប៉ះខ្ញុំដើរចុះឡើងចុះឡើងមកជុំពីរខ្ញុំស្រស់ស្រាយវិញហ្មងដោយសារតែធម្មជាតិច្រើនពេកចុះហើយនឹងដោយសារតែគេនៅកែច្នៃលម្អថែមទៀតបើសិនជាបាន 100% វិញណាបើជាស្អាតខ្លាំងហើយមកទៅហើយកែងទឹកឈូទឹកធ្លាក់នេះស្អាតមែនតែនហើយខ្ញុំមិនចាំទទួលប្តីឡើងទឹកអ៊ំបាក់អឺទេសម័យខ្លាំងអងបងអូនខ្ញុំទៅមានក្តីសុខមែនតែនទាំងកូនកូនក៏ចឹងដែរខ្ញុំកាច់ញ៉ាំគ្នាលេងណាតែមានក្តីសុខខ្លាំងណាស់អពរមកវិញគេថាមកអូននៅទីទៀតនៅទីទៀតដែលសារនៅកន្លែងលេងច្រើនណាស់ហើយបើកន្លែងអង្គុយលេងវាខ្វះទេក៏អង្គុយកៃណាក៏បានដែរដើរមកចាហានដល់កន្លែងអង្គុយដើរមកចាហានដល់កន្លែងអង្គុយហើយនេះអីគេមនុស្សគេនេះមនុស្សឱកាសមកចាំទៅមើលដល់ឱកាសណាបងប្អូនណានៅកន្លែងនេះក៏មានដែរនេះសារតែមនុស្សឱកាសមកកណូចង់តែឃើញមនុស្សឱកាសក៏បានចង់តែឃើញសួនក៏បានចង់តែកន្លែងកូនលេងគេលក់កូនប្រទាលលក់វត្ថុអនុស្សាវរីយ៍អញ្ចឹងណាហើយនេះប៉ប៉ាយនឹងកូនគេចូលទៅកំងកាហ្វេម្ដងទៀតដែរដោយសារតាយូហេវដល់ពេលហេវអញ្ចឹងទៅក៏ចូលទៅកំងទៅដល់ពេលចូលទៅកំងទៅក៏នឹកឃើញថាខ្ញុំព្រឹកមកខ្ញុំវល់កងបានកាតគេបញ្ចុះតម្លៃ 10% អញ្ចឹងទៅគាត់ក៏យកកាតពីខ្ញុំទៅយកទៅដោយកាហ្វេហ្នឹងបានគេបញ្ចុះតម្លៃ 10% ទៅបានម្នាក់មកកែវញ៉ាំក្នុងប្លាក់មាត់អស់លីអានេះក៏ចិត្តចប់ហើយនាំនេះចេញមកវិញហើយទៀតវិញហ្នឹងមិនតាន់អស់ចិត្តទេដើរថតមកកន្លែងទីទៀតដូចថាវាស្អាតស្អាតពេកចុះទៅពេលទៅថតអស់ចិត្តណា